Hold up. ទស្សនីយភាពដ៏អស្ចារ្យមួយដែលមើលទៅគឺប្រាសាទបេងមេលាដែលមានចម្ងាយប្រមាណប្រហែល68គីឡូម៉ែត្រភាគឦសាននៃខេត្តសៀមរាបប្រាសាទបេងមេលាគឺជាប្រាសាទមួយក្នុងចំណោមប្រាសាទដែលអាចកំបាំងបំផុតនៅអង្គរដែលជាទីធម្មជាតិមានដំណើរការយ៉ាងល្អ ស្វែងយល់ពីទីតាំងនៃប្រាសាទនេះដែលត្រូវបានសាងសង់នៅលើផ្ទៃដីដូចគ្នាទៅនឹងប្រាសាទអង្គរវត្តដែរគឺជាបទពិសោធន៍ចុងក្រោយបង្អស់នៃរដ្ឋឥណ្ឌានីយ៉ាជូណេសប្រាសាទបឹងមេលាត្រូវបានសាងសង់ឡើងនៅសតវត្សទី12 ជាស្នាព្រះរបស់ព្រះបាទសូរ្យវរ្ម័នទី2ប្រាសាទនេះធ្លាប់ត្រូវបានគេប្រើប្រាស់ទាំងស្រុងដោយព្រៃប៉ុន្តែស្លឹកជើងក្រាស់មួយចំនួនត្រូវបានគេកាត់បន្ថយនិងសម្អាតក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះ ចូលមកពីភាគខាងត្បូងភ្ញៀវទេសចរដើរតាមផ្លូវរបស់ពួកគេលើគំនូរថ្មដែលមានសម្លាញ់ល្អៗតាមរយៈបន្ទប់វែងនិងងងឹតនិងរូងវាងព្យួរដើមឈើចូលមកកណ្ដាលបាត់ដួលរលំទាំងស្រុងប៉ុន្តែបានលាក់នៅក្នុងចំណោមគំនូរថ្មនិងស្លឹកឈើគឺជាចម្លាក់គួរឲ្យចាប់អារម្មណ៍ជាច្រើនក៏ដូចជាបណ្ណាល័យដែលបានថែរក្សាយ៉ាងល្អនៅក្នុងជ្រុងឆាត់ខាងលើ ប្រាសាទបេងមេលាគឺជាកន្លែងពិសេស ហើយវាសមនឹងចំណាយពេលវេលាដើម្បីស្វែងយល់ឲ្យបានម៉ត់ចត់អ្នកថែរក្សាប្រាសាទបេងមេលានេះអាចបង្ហាញអ្នកពីទីកន្លែងដែលមានការអភិវឌ្ឍនិងមានការឡើងភ្នំត្របាន់ពីអនុញ្ញាតជាដើម បាយយើងចូលទៅក្នុងប្រាសាទផ្លូវដើរឆ្លងកាត់ឈើដ៏ធំមួយទៅកាន់ប្រាសាទនិងជុំវិញកណ្ដាលត្រូវបានសាងសង់ដំបូងសម្រាប់ខ្សែភាពយន្តរបស់បងប្អូនប្រុសពីរនាក់គឺលោកជេនជេកេសនិងលោកអាណានាតនៅឆ្នាំ2009ដែលបានថតនៅឆ្នាំ1920នៅឥណ្ឌូចិននិងសម្ដែងម្ដងទៀតដោយកូនខ្លាពីរនាក់ ប្រាសាទបេងមេលាស្ថិតនៅចំកណ្ដាលផ្លូវបុរាណអង្គរដែលតភ្ជាប់អង្គរធំ
និងប្រាសាទព្រះខ័ននៅខេត្តព្រះវិហារស្ពានអង្គរតូចមួយនៅខាងលិចវិហារចារីវិបុលគឺជាផ្លូវដែកតែមួយគត់នៃផ្លូវអង្គរចាស់រវាងបឹងមេលានិងអង្គរធំគូបញ្ជាក់ផងដែរថារវាងបឹងមេលានិងព្រះខ័នមានយ៉ាងហោចណាស់ស្ពានចំនួន10ត្រូវបានគេបោះបង់ចោលនៅក្នុងព្រៃនេះនេះជាមធ្យោបាយមួយសម្រាប់អ្នកផ្សងព្រេងដែលចូលចិត្តមកកាន់ប្រាសាទបឹងមាលា